បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមបណ្ដាញ YouTube បាទថ្ងៃនេះផងដែរខ្ញុំលើកយកព័ត៌មានមួយដែលមានចំណងជើងថាក្តៅក្តៅទីបំផុតជនដែលបង្កបានផ្ទះកំភ្លៀងនារីអុកគូតដួលលើដីនោះត្រូវបានសមត្ថកិច្ចកំណត់អត្តសញ្ញាណបានហើយគឺជាកាលពីប៉ុន្មានថ្ងៃមុននេះវីដេអូមួយត្រូវបានមជ្ឈដ្ឋានមហាជនបណ្ដាញសង្គម Facebook មានការខឹងសម្បាជាខ្លាំងដោយបរិសម្នាក់នេះបានទះកំភ្លៀងទៅលើនារីម្នាក់រហូតដល់ថ្នាក់ដួលបរិសបង្កហេតុនេះក៏បានបើករថយន្តចេញពីកន្លែងកើតហេតុបាត់ទៅបើតាមការនិយាយបញ្ជាក់ពីនារីរងគ្រោះខាងលើបានឲ្យដឹងថាមូលហេតុដំបូងនោះដោយឃើញរថយន្តបានបើកលបឿនយ៉ាងលឿនស្ទើរតែបុកខ្លួនដែលកំពុងដើរនោះនារីរងគ្រោះក៏បានលាន់មាត់ថាប្រញាប់ទៅណាហេតុអីក៏បើកលឿនម្លេះនារីរងគ្រោះនេះបានបញ្ជាក់បន្ថែមទៀតថាក្រោយពីបានបង្កហេតុទៅលើមរីនម្នាក់នោះក៏បានជេរទៅលើរបស់ខ្លួនទើបនាងបានជេរទៅវិញស្រាប់តែបរិសដែលជន់បង្កនោះក៏បានដើរមកផ្ទះកំភ្លៀងមួយដៃចំកណ្ដាលមុខរហូតដល់ថ្នាក់ដួលអុកគូតទៅនឹងខ្នល់តែម្ដងហើយថែមទាំងបានបោះពាក្យថាចង់ទៅដឹងឯណាដឹងទៅដែលនេះជាទង្វើមួយដ៏ប្រេបផ្សាយជាទីបំផុតជុំវិញករណីខាងលើត្រូវបានស្រីស្រះរបស់នារីរងគ្រោះដែលមានករណី Facebook ឈ្មោះ Bin Virus បានបង្ហោះវីដេអូកាមេរ៉ាសវត្ថិភាពអមជាមួយភ័ស្តុតាងដែលមានរូបថតពិនភាកតាជនបង្កនិងស្លាកស្នាមផ្លាកលេខរថយន្តរួមជាមួយខ្លឹមសាររៀបរាប់យ៉ាងដូចនេះថាសូមបងប្អូននិងសមត្ថកិច្ចជួយយុត្តិធម៌ឲ្យប្អូនស្រីខ្ញុំផងបរិសម្នាក់នេះបានប្រើអំពើហិង្សាដាក់ប្អូនខ្ញុំហើយដេញឲ្យទៅប្តឹងទៀតគាត់ប្រហែលជាអ្នកមានលុយមានអំណាចទើបគាត់ធ្វើអំពើខុសខើបែបនេះដាក់អ្នកទុនខ្សោយលេខឡានជនដែលដល់ភ្នំពេញ2AR3386សូមបញ្ជាក់ថ្ងៃកើតហេតុនេះគឺជាថ្ងៃអង្គារទី9ខែមេសាឆ្នាំ2019ក្រោយពីមានការបង្ហោះវីដេអូមួយនេះទៅលើបណ្ដាសង្គម Facebook មកក៏ត្រូវបានអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បាននាំគ្នាแชร์ចែករំលែកគ្នាបន្តឲ្យមានការសំទោសបង្កឲ្យមានការផ្ទុះក៏ក្រើកជាខ្លាំងនិងឈានដល់ការចោះអន្តរាគមន៍ពីសមត្ថកិច្ចរហូតកំណត់បានអត្តសញ្ញាណជនបង្កហេតុផងដែរបើតាមការបញ្ជាក់លើសមត្ថកិច្ចបានមានការអះអាងថារថយន្តបរិសប្រើហាងសានេះជិះគឺចោះបញ្ជីថាជាកម្មសិទ្ធិរបស់ក្រុមហ៊ុនមិនមែនជាកម្មសិទ្ធិបុគ្គលនោះឡើយព្រោះតែហេតុនេះហើយទើបនាំគ្នាអស់សំទោសហើយទើបនាំឲ្យសមត្ថកិច្ចពិបាកកំណត់អត្តសញ្ញាណរបស់ជនប្រើហាងសាតែទោះជាយ៉ាងណាតាមរយៈតម្រុយនេះគឺនឹងឈានទៅដល់កំណត់អត្តសញ្ញាណបរិសប្រើហង្សាក្នុងពេលឆាប់ៗនេះគូរំលឹកផងដែរថាចំពោះហេតុការណ៍នៃករណី
ដែលសាហាវនេះបានកើតឡើងកាលពីថ្ងៃទី9ខែមេសាឆ្នាំ2019ប្រមាណថ្ងៃមុននេះស្ថិតក្នុងចំណុចផ្លូវលេខ136កែងនឹងផ្លូវ15សង្កាត់ផ្សារកណ្ដាលទី1ខណ្ឌដូនពេញរាជធានីភ្នំពេញសូមរងចាំតាមដានទាំងអស់គ្នាថាតើជនបង្ករហូតបើជនបង្កហេតុរូបនេះអាចគេចផុតពីច្បាប់បានដែរឬយ៉ាងណានោះបាទសូមតាមដានបន្តទៀតថាជនដែលបង្កហេតុនោះគាត់គេចរួចពីច្បាប់សមត្ថកិច្ចឬក៏យ៉ាងណាប្រទេសមានច្បាប់មានទម្លាប់ហេតុអីក៏គាត់ធ្វើបែបនេះបាទសូមបងប្អូនតាមដានទស្សនៈភាពបន្តបាទសូមថ្លែងអំណរគុណអរគុណសូមជម្រាបលា។